Xong trình cùi. Chung thế là hôm nay thì ông dùng để bạc cá bạc to cách đầm nà cá đi tìm vị trí sau nà cá sau nà cá nước này ông dùng để nâng bạc to sẽ đạp sạch cây cam đầm đằng rận bạc vị ni mông vốn bẩn chóp hai đường sẽ đạp sạch cây cam xạ xây đại mi ra sinh niêm pi thì si w một pon sam sập muối bẹ pon nâng hết cá bóc sập át tây nồng làm chi sau nà cá lúc em hỏi là đi cam vì than phía vọt miền vọt miền phía kia đang bộc cố đại ông dùng để có hành chuyên chùa ruộng trong cách đầm nà cá sau nà cá nước này không chỉ សូមគោរពលោកធានសម្រាប់សវនាការថ្ងៃនេះតឡាជីក៏សម្គាល់ឃើញថាក្រុមភៀកគីទាំងអស់នេះរឿងក្តីនេះមានវត្តមានលើកលែងតែលោកស្រីម៉ារីគីរ៉ូមេដូវីនាំមុខតំណាងដើមឡើងរ៉ូនីអវត្តមានដោយគ្មានមូលហេតុដោយឡែកលោកឌុនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនាការនេះដែលលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនាការនោះថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកឌុនជាមាន បានប្រកល់ដល់កលាមជីរួចហើយដើមមិនដឹងរដ្ឋវិធីដែលនឹងត្រូវមកដល់សក្តិកម្មបញ្ចប់នៅថ្ងៃនេះគឺលោកស្រីមុំវុនលោកស្រីមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនាការទៅថ្ងៃនេះដែរមានសាក់សីបំរុងមួយរូបដែលមានសាសនាពី TC W 1 3 61សាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោត ទាំងពីររូបគឺលោកនួនជានិងលោកគឿនផនឬភាគីដើមមិនដឹងរដ្ឋប្រវេនីណាមួយដែលត្រូវទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សីនឹងធ្វើសម្បត្តិនៅចំពោះមុខលោកតាតំងដែកនេះព្រឹកនេះសូមអរគុណលោកធានអរគុណលោកអែមហើយជារបងអង្គជំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំរបស់បងសិទ្ធចូលរួមសាវនាការដោយផ្ទាល់ក្នុងបន្ទប់សាវនាការនេះរបស់ជនជាប់ចោតនួនជា ចុះថ្ងៃទី20ខែកញ្ញាឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសាវនាការថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពរួមសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សាវនាការនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2016នេះមេធាវីការពារក្តីរបស់ខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្ធនេះថាការលះបង់សិទ្ធ
ហើយឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសាវនាការលោកហ៊ុនឡាយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី 20 ខែកញ្ញាឆ្នាំ 2006បានគាត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាថ្ងៃនេះមានអាការៈឈឺចង្កេះមានការចុកចាប់ពីរង្គួយយូរ នឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសាវនាការពីបន្ទប់ខាងក្រោមសាលសាវនាការនេះឯលឺមូលថានេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 65 សោទូសម្រាប់រយៈពេលសាវនាការពេញមួយថ្ងៃនេះបង្កប់ឲ្យបុគ្គលិកសពផ្នែកសោទូសភ្ជាប់ប្រព័ន្ធសោទូសម្រាប់ជួនជាប់ចោលនួនជាឲ្យចូលរួមនឹងតាមដានកិច្ចដំណើរការសាវនាការនេះក្នុងរយៈពេលនៃកិច្ចដំណើរការសាវនាការសម្រាប់ថ្ងៃនេះជាបន្តទៅទៀតអង្គជំរះសូមផ្ដល់វិធានការដល់មេធាវីការពារក្តីលោកនួនជាដើម្បីបន្តតាំងសំណួរទៅកាន់ដើមបណ្ដឹងរដ្ឋបាលវិនិច្ឆ័យមុំវុនសូមលើកថាមេធាវីការពារក្តីទាំងពីក្រុមនៅសល់ ពេលវេលាមួយវគ្គកន្លះទៀតសូមអញ្ជើញលោកមេធាវីកាពីលោកនួនជាបាទសូមអរគុណលោកធានច្បាប់សូមគោរពលោកធានសូមគោរពលោកស្រីចៅក្រមសូមគោរពភិក្ខុទាំងអស់សូមជម្រាបសួរសាជាថ្មីចំពោះលោកស្រីដើមនឹងរដ្ឋបាលនេះខ្ញុំឈ្មោះលីសវណ្ណាសូមបន្តសំណួរ ឥឡូវខ្ញុំចង់បញ្ជាក់ជូនលោកស្រីមួយក
าปีไงตีดับผมมวยใครผมบวนปีปอนดับผมมวยวิลีมาดับมวยนั่งดับใบในตีสมโตมาดับมวยประมวยในตีลูกไส้บานเมียนสาธาโกนลูกไส้สลับออกใบเนี้ยมุนระบบการปิจิปิจิทับไตให้เนื้อมาดับใบหาสับใบในตีลูกไส้บานชายธาโกนลูกไส้บานสลับปีเนี้ยเตี้ยในขนมระบบการปิจิปิจิทับไตตัวเมาเนื้อเมาดับปรามสามสับผมปลิตีลูกไส้ธาโกนลูกไส้บานการในชั่นปีปอนในชั่นปอนไปสับปีจำนวนปีเนี้ยให้บานสลับเตอร์จึงสำรวจชั้นสุธาคราวระบบการปิจิปิจิทับไตคราวปีโกนได้การชั่นปีสับปีโกนครูการชั่นปีปีได้สลับเตอร์นั้นมีนโกนนาทีเซนทีบานสลับขนมอมลองปีคราวการปิจิปิจิทับไตได้ตีក្រោយប្រជាធិបតេយ្យនេះគឺកូនខ្ញុំនៅក្នុងឆ្នាំ79នឹងបានស្លាប់4នាក់ទៀតស្លាប់អស់4នាក់នឹងគឺស្លាប់ក្រោយ79ពេលតែប៉ុណ្្នឹងទេបាទអរគុណលោកស្រីឥឡូវចូលដល់ម្ដាយរបស់លោកស្រីនៅម៉ោង10នៅថ្ងៃទី16ខែ9 2016ហ្នឹងម៉ោង11និង13នាទីលោកស្រីបានថ្លែងថាម្ដាយលោកស្រីបានឈឺស្លាប់បន្ទាប់ពីគេហៅឪពុករបស់លោកស្រីនិងបងប្អូនលោកស្រី3នាក់ទៅរៀនសូត្រអញ្ចឹងខ្ញុំចង់បញ្ជាក់តើគាត់ស្លាប់ហ្នឹងនៅពេលណាលោកស្រីចាំទេនៅអាចខែណាឆ្នាំណាឬក៏ប្រមាណថ្ងៃប្រមាណខែបន្ទាប់ពីបាត់ឪពុកលោកស្រីបាទចាក្នុងឆ្នាំ75នោះឪពុកខ្ញុំស្លាប់ឪពុកខ្ញុំគេយកទៅរៀនសូត្រហើយក៏ស្លាប់ទៅហើយម្យ៉ាងទៀតដល់ម្ដាយខ្ញុំនោះគាត់កន្លងមកគាត់បានឈឺរីងរីងហើយក៏ស្លាប់ទៅជាមួយគ្នាក្នុងឆ្នាំ75នោះដែរចុងឆ្នាំស្រីអាចចងចាំបានទេចុងឆ្នាំ75តើក្នុងអំឡុងខែណាដែរស្រីចាំអត់បានដឹងថាក្នុងឆ្នាំ75នោះមិនដឹងថាខែប្រមាណអីប្រមាណទេខ្ញុំអត់ដឹងខែបរាំងខែអីផងដឹងតែស្លាប់ក្នុងឆ្នាំ75ចុងឆ្នាំ75ហ្នឹងបាទស្រីបានថ្លែងថាលោកស្រីនៅម្នាក់ឯងចឹងក្រៅពីម្ដាយលោកស្រីស្លាប់ទៅតើលោកស្រីមានម្ដាយណាផ្សេងទៀតដូចជាម្ដាយក្មេកឬម្ដាយសុំអីទេបាទខ្ញុំអត់មានម្ដាយក្មេកទេម្ដាយធំក៏អត់មានដែរព្រោះគាត់ចាស់គាត់ឈឺស្លាប់ដោយខ្លួនឯងបាទអរគុណលោកស្រីខ្ញុំចង់បញ្ជាក់ចំណុចមួយតកតងនឹងកូនលោកស្រីនៅថ្ងៃទី16ខែ9 2016លោកស្រីបាននៅវេលាម៉ោងប្រហែល13:53 នាទីលោកស្រីបានថ្លែងថាកូនលោកស្រីបានស្លាប់ពីរនាក់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែបើសិនជាយើងពិនិត្យទៅលើឯកសារចម្លើយរបស់លោកស្រីនៅក្នុងឯកសារ E3/7235ដែលមាន ERN ជាភាសាខ្មែរគឺ01 03សំទោស01 00 3848ជាភាសាអង់គ្លេស01 07 45 68ជាភាសាបារាំង01 11 20 77ក្នុងនេះលោកស្រីបានថ្លែងសំណួររបស់គណៈវិនិច្ឆ័យគេសួរថាចោះកូនដែលបានស្លាប់នោះពួកគាត់ស្លាប់នៅក្នុងរបបនោះឬក៏ពេលដែលចេញមកស្លាប់បន្តចម្លើយលោកស្រីឆ្លើយថា
slap banto banto, robot pol pot, slap of pramuinet, nung at by Mahavitani. Jahad a banchi, jamlai looks like Gabi moon looks like taco, but looks like ban slap, knong robot pol pot from winet. ហើយលោកស្រីថ្លែងកាលពីថ្ងៃទី16ខែ9ពីពាន់16ថាកូនស្រីស្លាប់តែ2នាក់ទៅវិញចាសំណួរដែលឲ្យខ្ញុំឆ្លើយនឹងគឺថាកូនខ្ញុំស្លាប់ក្នុងរបបខ្មែរក្រហមនឹងគឺស្លាប់ 2នាក់ស្លាប់បន្តបន្ទាប់គ្នាប៉ុន្តែដល់ឆ្លើយច្រំដែរធ្វើយ៉ាងចឹង ខ្ញុំដូចជាបានជម្រាបមេធាវីខ្ញុំហើយនឹងព្រះអញ្ញារួចអស់ដូចជាពាក្យនេះដូចជាខ្ញុំអត់ថាអត់បានឆ្លើយទេចាសំទោសស្រីដោយសារឃើញចម្លើយដែលលោកស្រីឆ្លើយកាលពីថ្ងៃទី16ហ្នឹងវាផ្ទុយពីឯកសារដែលលោកស្រីឆ្លើយពីមុនដែលមុនលោកស្រីថាកូនលោកស្រីស្លាប់ក្នុងរបបប៉ុលពតហ្នឹងអស់ 6 នាក់ដោយសារមានភាពផ្ទុយគ្នាបានខ្ញុំចង់ ឲ្យលោកស្រីបញ្ជាក់មើលហើយបានជាមានភាពផ្ទុយគ្នារវាងចម្លើយពីមុននិងចម្លើយដែលលោកស្រីបានឆ្លើយកាលពីថ្ងៃទី16ខែ9ពីពាន់16នៅក្នុងអង្គសាវនាការនេះចាចម្លើយនេះដែលថាឆ្លើយនៅឆ្លាប់ពីនៅក្នុងរបបខ្មែរក្រហមហើយ4នាក់ទៀត ដែលបានស្លាប់ក្រោយ79នឹងពាក្យនឹងឡងគ្នាបរោយវាមិនមែនស្លាប់ទាំងអស់គ្នានឹងឆ្នាំនឹងទេពីឡងពាក្យគ្នាថាឆ្លើយមួយដែលក្រោយ79 ក្នុងរបបនឹងពីរទៀតវាទៅជា6អាចដល់អញ្ចឹងវាឡងពាក្យនៅទៅទាំងអស់តែម្ដងបាទ ឥឡូវចំណុចកាន់តែពិបាកយល់មួយទៀតគឺមិញលោកស្រីបានឆ្លើយថាម្ដាយលោកស្រីបានស្លាប់នៅចុងឆ្នាំ1975ប៉ុន្តែបើពិនិត្យទៅលើឯកសារ E3/63/07 ដែលជាឯកសារលោកស្រីបំពេញទម្រង់បែបបទក្នុងនាមដើមដឹងរដ្ឋប័ណ្ណនេះដែលមាន EON ជាភាសាខ្មែរគឺមានលេខ 00532025 ជាភាសាអង់គ្លេស 01168544 ជាភាសាបារាំង 01137823 នៅក្នុងនេះខ្ញុំបាទសូមដកស្រង់ខែធ្នូឆ្នាំ 1977 គេបានបញ្ជូនខ្ញុំឲ្យទៅជ្រូតស្រូវនៅភូមិទំពួរ ខែធ្នូឆ្នាំ 1976 គេបានបញ្ជូនខ្ញុំឲ្យទៅជ្រូតស្រូវនៅភូមិទំពួរឃុំស្វៀនថ្នោតស្រុកជីក្រែងជីក្រែងខេត្តសៀមរាបទុកកូនឲ្យម្ដាយមើលថែពេលនោះខ្ញុំឃើញយោធាខ្មែរក្រហមចឹងនៅក្នុងនេះលោកស្រីបានបញ្ជាក់ថានៅខែធ្នូឆ្នាំ 76លោកស្រីបានទុកកូននៅម្ដាយរបស់លោកស្រីឲ្យថែអញ្ចឹងចម្លើយឃើញថាវាផ្ទុយគ្នាហើយនៅក្នុង ឯកសារដែលលោកស្រីបានបំពេញទម្រង់បែបបទគឺពុំមានបញ្ជាក់ថាលោកម្ដាយលោកស្រីត្រូវស្លាប់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យនឹងទេអញ្ចឹងខ្ញុំចង់បញ្ជាក់លោកស្រីថាហេតុអីបានជាចម្លើយលោកស្រីថាម្ដាយលោកស្រីស្លាប់ចុងឆ្នាំ 75ប៉ុន្តែឯកសារនេះបានបញ្ជាក់ថាម្ដាយរបស់លោកស្រីនឹងរហូតដល់ឆ្នាំខែធ្នូ1977នឹងគឺម្ដាយលោកស្រីនៅរស់ហើយលោកស្រីបានផ្ញើកូននៅម្ដាយឲ្យជួយមើលថែទៀត ចានៅក្នុងដែលខ្ញុំផ្ញើកូននឹងម្ដាយនឹងគឺថាមិនមែនជាម្ដាយយើងបង្កើតទេព្រោះយាយយាយអ្នកដាំបន្លែប្រហែលគាត់ជាពុកម៉ែរបស់ក្មេងនឹងកាលណាគេច្រឡាត់យើងទៅគ្រប់កន្លែងយើងត្រូវទុកកូននៅកន្លែងនឹងឲ្យគាត់មើលគាត់ថែហើយម៉ែចាញ់ទៅច្រឡាត់ធ្វើការនៅខាងមុខទៅភូមិណាមិនថាភូមិណាទេឲ្យតែអង្ការត្រូវការគឺគេបញ្ជាយើងគឺត្រូវទៅទៅនៅអត់បានទេមិនអាចប្រឆាំងនឹងបដិវត្តបាន ម្ល៉េះហើយខ្ញុំក៏ផ្ញើទុកនឹងពុកម៉ែនៅខាងក្រោយដែលគាត់នៅមើលថែព្រោះខ្ញុំអត់មានអ្នកណានឹងម៉ែណានឹងផ្ញើទេគឺមានតែម៉ែដែលគាត់នៅថែរក្សានៅកន្លែងដាំបន្លែដាំអីហ្នឹងគាត់សម្រាប់មើលក្មេងហ្នឹងគឺយកផ្ញើទុកនៅនឹងចំណែកម្ដាយខ្ញុំគឺស្លាប់មែនមានចម្លើយតែប៉ុណ្្នឹងទេបាទ
ស្រីដោយសារនៅក្នុងអាទម្រង់បែបបទអត់ឃើញការបញ្ជាក់ធម្មតាឲ្យលោកស្រីស្លាប់ដូច្នេះបានវាមានមន្ទិលសង្ស័យអញ្ចឹងខ្ញុំសួរថាតើលោកស្រីហៅអ្នកយាយៗដែលមើលកូនហ្នឹងហៅម៉ែម៉ែអញ្ចឹងឬមួយក៏យ៉ាងម៉េចបាទ ចានៅក្នុងរបបនោះគឺអ្នកដែលមើលថែកូនគឺគេហៅម៉ែម៉ែទាំងអស់ពុកម៉ែអ្នកនៅថែមើលកូនទាំងអស់ហ្នឹងគេហៅថាម៉ែម៉ែហើយអ្នកម្ដាយម្ដាយដែលយើងចេញទៅធ្វើការងារហ្នឹងអាចទុកកូនចោលជាមួយនឹងម៉ែនោះឲ្យគាត់មើលថែនឹងហើយបានតែហៅថាពាក្យម៉ែព្រោះរបបនោះគេហៅពុកម៉ែអើយពុកម៉ែខ្ញុំខំធ្វើស្រែបង្កបង្កើតផលដើម្បីពុកម៉ែហើយឲ្យម៉ែថែទាំមើលកូនឲ្យខ្ញុំ ហើយខ្ញុំចេញទៅមុខខ្ញុំចេញទៅចល័តធ្វើការសពបែបយ៉ាងទាំងអស់នៅក្នុងរបបនោះបាទឥឡូវថាឯកថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យថាលោកស្រីហៅយាយៗដែលមើលកូនថាម៉ែម៉ែអញ្ចឹងឥឡូវនេះខ្ញុំដកស្រង់ឯកសារមួយទៀតគឺឯកសារលេខ E3/7234ដែលមាន EON ជាភាសាខ្មែរ 01 00 33 37 ជាភាសាអង់គ្លេស 01 07 70 97 បារាំង 01 03 04 52 ដែលជាចម្លើយរបស់លោកស្រីនៅក្នុងជាមួយអង្គការ TPO ខ្ញុំសូមដកស្រង់ខ្ញុំក៏បានចែកផ្លូវគ្នាជាមួយគាត់នៅឆ្នាំ 1984 ហើយក្នុងឆ្នាំដដែលនោះខ្ញុំបានទៅរកស៊ីនៅប្រទេសថៃ ដោយទុកកូនឲ្យនៅជាមួយម្ដាយអញ្ចឹងតាម្ដាយនេះនៅក្នុងឆ្នាំ 84 ដែលលោកស្រីក្រោយកម្ពុជាប្រជាធិបតេយ្យហើយលោកស្រីទុកកូននៅម្ដាយនេះអញ្ចឹងលោកស្រីបកស្រាយថាម៉េចវិញម្ដាយលោកស្រីរហូតដល់ឆ្នាំ 84 នេះចាដែលខ្ញុំផ្ញើកូនខ្ញុំជាមួយនឹងម្ដាយ ម្ដាយធររបស់ខ្ញុំនេះដែលខ្ញុំចេញទៅក្នុងប្រទេសថៃនេះគឺខ្ញុំគ្មានពឹងឯកអ្នកណាទៀតទេគឺខ្ញុំផ្ញើកូននិងម្ដាយធររបស់ខ្ញុំនៅបន្ទាយមានជ័យនឹងហើយខ្ញុំក៏ចូលទៅធ្វើការនៅស្រុកថៃទៅក្នុងឆ្នាំ 84 នឹងព្រោះខ្ញុំអត់មានអ្នកណាជាទីពឹងទេមានតែម្ដាយធរទេអ្នកស្រុកទេដែលជាទីពឹងរបស់ខ្ញុំដែលខ្ញុំបានផ្ញើកូនហើយខ្ញុំទៅស៊ីឈ្នួលគេដើម្បីយកប្រាក់មកទិញអង្គរហូបនៅក្នុងគ្រួសារខ្ញុំនេះចម្លើយរបស់ខ្ញុំ ប៉ុន្តែមុននេះតែខ្ញុំបានសួរសំណួរលោកស្រីថាក្រៅពីម្ដាយបង្កើតមានម្ដាយថ្មីម្ដាយធัวអីទៅក៏អត់លោកស្រីបានឆ្លើយថាអត់មានទេដល់ឥឡូវលោកស្រីថាម្ដាយឆ្នាំ 84 គឺជាម្ដាយធัวទៅវិញអញ្ចឹងមិនខ្មិចលោកស្រីឆ្លើយថាអត់អញ្ចឹងអានឹងមានន័យមិនទេលោកស្រីបាទចា នៅក្នុងរបបប្រៃខ្មែរក្រហមគឺខ្ញុំអត់មានម៉ែអត់មានអ៊ំអត់មានមាមីងមែនប៉ុន្តែដល់ឆ្នាំ 84 ដែលវៀតណាមចូលមកហើយនេះខ្ញុំក៏បានដើររកស៊ីទៅតាមភូមិស្រុកគេហើយខ្ញុំក៏បានសួរនាំអ្នកស្រុកហើយក៏ខ្ញុំសុំគេស្វើជាម្ដាយធរហើយខ្ញុំនឹងអាចផ្ញើកូនខ្ញុំបានពឹងគេបានហើយក៏ខ្ញុំក៏បានផ្ញើខ្ញុំគ្មានអ្នកណាជាទីពឹងពិតប្រាកដមែន បាទឥឡូវចូលដល់ប្តីមុនរបស់លោកស្រីលោកតាន់ហឹងលោកស្រីបានឆ្លើយនៅក្នុងអង្គការសាធារណការកាលពីថ្ងៃទី 16 ខែ 9 ឆ្នាំ 2016 វេលាម៉ោងប្រហែល11:13នាទីលោកស្រីបានឆ្លើយថាប្តីលោកស្រីគេហៅទៅរៀនសូត្រនៅពាក់កណ្ដាលឆ្នាំ 1975 ហើយបាត់ខ្លួនរហូតប៉ុន្តែ អ្វីដែលលោកស្រីឆ្លើយគឺផ្ទុយពីទម្រង់បែបបទរបស់លោកស្រីដែលបានធ្វើគឺឯកសារ E3/6307 ដែលមាន EON ជាភាសាខ្មែរគឺ 00532025 ជាភាសាអង់គ្លេស 01168544 ជាភាសាបារាំង 01137822 ក្នុងទាំងលោកស្រីបានឆ្លើយថាខ្ញុំសូមដកស្រង់ នៅខែតុលាឆ្នាំ 1975 អង្គការខ្មែរក្រហមបានជម្រះខ្ញុំឲ្យទៅធ្វើជាកងចល័តនៅសហករណ៍ភ្នៀវព្រំភូមិតាយុនឃុំស្វៀនថ្នោតស្រុកជីក្រែងបង្ខំឲ្យធ្វើការទាំងយប់ថ្ងៃ
ពេលថ្ងៃជ្រូតពេលស្រូវពេលថ្ងៃជ្រូតស្រូវពេលយប់ជីករណ្ដៅកប់ខ្មោចនិងរែកដីម្នាក់៣ម៉ែត្រគីបហូបបបររាវម្នាក់មួយចានចង្កឹះប៉ុណ្ណោះហើយហត់ស្ទើរដួលតែមិនហ៊ានឈប់ទេខ្លាចគេសម្លាប់ចោលចំណាយប្តីខ្ញុំគេឲ្យឡើងថ្នោតនៅក្នុងភូមិ អញ្ចឹងហេតុអីបានជាលោកស្រីចម្លើយរបស់លោកស្រីថាដល់រហូតដល់ខែតុលាឆ្នាំ175ប្តីលោកស្រីកំពុងតែឡើងថ្នោតនៅក្នុងភូមិរបស់លោកស្រី ចម្លើយនេះគឺឆ្នាំ 1975 ខ្ញុំទៅចល័តមែនក្នុងឆ្នាំ 1975 នេះគេបានហៅប្តីខ្ញុំទៅរៀនសូត្រហើយខ្ញុំនៅកងចល័តតែហៅទៅហើយក៏ទៅបាត់រហូតទៅមិនឃើញមកវិញហើយដល់រួចហើយខ្ញុំថាចុះទៅណាក៏ទៅបាត់សូន្យមិនឃើញវិលមកវិញក្នុងឆ្នាំ 75 នេះគាត់នៅឡើងថ្នោតពិតប្រាកដនៅក្នុងសហគមន៍មិនមែនទៅធ្វើការងារទេគេឲ្យតែឡើងថ្នោតទេ ដល់រួចហើយគេហៅគេទៅរៀននៅឆ្នាំ75នោះពាក់កណ្ដាល75នោះឯងបាទមិនថ្មីទេឥឡូវថាខែតុលាឆ្នាំ73នឹងថាវាខែវាគៀកគ្នាអញ្ចឹងឥឡូវចម្លើយបងស្រីវាផ្ទុយពីអ្វីដែលមាននៅក្នុងឯកសាររបស់លោកស្រីនេះនៅក្នុងឯកសារដដែលគឺ E3/6307 ដែលមាន E on ជាភាសាខ្មែរគឺ001 15 23 25 ជាភាសាអង់គ្លេសគឺមានលេខ01 16 8324ជាភាសាបារាំងមានលេខ01 13 78 23ខ្ញុំសូមដកស្រង់លុះខែមករាឆ្នាំ 1977គេបានបញ្ជូនខ្ញុំឲ្យមកធ្វើស្រែក្នុងភូមិវិញ ចំណាយប្តីខ្ញុំគេឲ្យឡើងថ្នោតក្នុងភូមិធម្មតាអញ្ចឹងរហូតដល់ខែមករាឆ្នាំ177លោកស្រីឆ្លើយថាប្តីលោកស្រីគឺកំពុងតែឡើងថ្នោតនៅក្នុងភូមិជាធម្មតាហេតុអីបានជាវាផ្ទុយគ្នាពីចម្លើយដែលលោកស្រីឆ្លើយនៅក្នុងអង្គសាវនាការនេះ ចាដែលគាត់បានឡើងថ្នោតនេះក្នុង 1975 គាត់ឡើងថ្នោតមែន តែក្នុងឆ្នាំ 1977 ហ្នឹងគេដកខ្ញុំមកនៅស្ទូងក្នុងភូមិតែតាមការផ្ទុយដែលលោកសួរខ្ញុំច្រំដែរអញ្ចឹងខ្ញុំអត់ដឹងឆ្លើយថាម៉េចទេព្រោះឆ្នាំ 1975 គេហៅទៅឆ្នាំ1967គេហៅខ្ញុំមកធ្វើការនៅក្នុងភូមិវិញដល់ពាក្យវាផ្ទុយអញ្ចឹងខ្ញុំអត់ដឹងឆ្លើយថាម៉េចទេព្រោះខ្ញុំចូលមកធ្វើការ 77 គេជលាគាត់ចាញ់ហៅទៅរៀននឹង 75 អត់ដល់សំណុំរឿងវាមក 77 ទាំងអស់គ្នានេះចម្លើយនេះខ្ញុំឆ្លើយអត់បានបាទដោយសារវាផ្ទុយហ្នឹងដោយសារខ្ញុំឃើញនៅក្នុងទម្រង់បែបបទដែលលោកស្រីបានបំពេញជាមួយអង្គភាពជនរងគ្រោះហ្នឹងគឺមានស្នាមមេដាយរបស់លោកស្រីហើយក្នុងហ្នឹងគឺអត់មាននិយាយថាប្តីលោកស្រីត្រូវបានគេយកទៅកសាងក៏យកទៅរៀនសូត្រអីទេគឺលោកស្រីបានឆ្លើយហើយថាដល់ខែមករា1975ហ្នឹងគឺប្តីលោកស្រីនៅឡើងថ្នោតធម្មតាអញ្ចឹងបានដើម្បីស្វែងរកការពិតនៅទីនេះចឹងលោកស្រីអាចបញ្ជាក់មើលថាតើចម្លើយលោកស្រីមួយណាដែលវាត្រឹមត្រូវចាចម្លើយដែលត្រឹមត្រូវខ្ញុំឆ្លើយយកឆ្នាំ 1975 ហើយខ្ញុំមកធ្វើការនៅក្នុងសហគមន៍ឆ្នាំ 1977នេះចម្លើយពិតប្រកបរបស់ខ្ញុំ តែដល់ពាក្យមានទៅថា 77 ឡើងថ្នោតរហូតនោះគឺខ្ញុំអត់ដឹងទេសូមមិនឆ្លើយចំណុចមួយទៀតនៅក្នុងឯកសារដដែលហ្នឹងគឺ E3/6307 ដដែលហ្នឹងនៅក្នុងទំព័រដែលមាន EON ជាភាសាខ្មែរ លេខ 0053 2026 ជាភាសាបារាំង01 13 78 24
hai chiếc xa ông lấy cứ bổ miên cá bọ phải tổng bộ anh tế cứ nơi nông tổng bộ nó kể đặt thà xa xây đại bàn đăng bị chôn rồng cua không nâng chôn lục rồng cua đại lục xây riêng rộp trong ai xa bỏ lục xây mồm chó đại chiếc bong bỏ lục xây mồm râm mồm bút đại chiếc bu hay nâng bong chả đồn mua lục xây ổn sọ đại chiếc mà đại mình thay bỏ lục xây mùa rôn mùa ri mùa ấy chế đào nâng hay là nay một tiết đại kỵ đại thả xạ xây để đăng lưới nó cứ lục xây bàn bạch chẹt thả nông lệ riêng ti buồn nơi xạ xây nó lục xây bàn bạch chẹt thả xạ xây để đăng lưới thả các cam đại ca láng nó cứ miên một tàn hưng hết pro dụ sai sắp phẩm pal chnam bắt đẩy lục xây bao thả chỉ bắt đẩy ruột nơi nông khu sầm cai miền chế không cầm bông cái đấy sọc chỉ cái khai xỉm riệp hay là nông hàng cào một tiết chấm nói ti phẩm lấy phẩm muối nó cứ lục xây cái bàn su thả tá nẹt đây tầm nẹt tầm non với chỉ mối xạ xây đèn nụ lục xây bàn chay thả bàn thả xây thả tàn hưng tây chỉ ở đây bao lục xây mồm bơ ôn chỉ đầu mùi bao lục xây chân là hốt bờ tam ai xa bao lục xây này là hốt đo chín năm đo hai là bây giờ lục xây một bên bài bọt năng là hốt đo hai tì mà phay mùi khai bị cá chín năm pi pòn phẩm bảy năng cứ ở đây lục xây nơi miền chỉ vớt đại lục xây an thà quạt chỉ xả xảy chẳng nhóm cho thà hai đấy ban chỉ pê li lục xây thà đại lục xây tới khi co sang tăng do tới co sang hay bật tăng phần chật sập ram xung lục xây bị chẹt ở ban cho bà lo chà xả xây chmua tan hưng nữa cứ chả làm hay chmua chăn hình đại chỉ xả xảy mình men tan hưng tê mình men chế đây tê tan hình chế xạ xây tan hình nó chế xây tê mình men pro tê đại chế xạ xây nhóm nô còn tay lục xây ban và chẹt chắc ba nó trong ai cái sai lê lẹ xó nó cứ mua tan hưng hết pro dụ sai sẽ phẩm phẩm chấm bài vùng của chọn đẩy ruộng là phun sang cai miền tây để chìa phun rồi bỏ lục xây ruộng này hai đó hàng cào thì xua thả tá lục xây miên tầm nẹt tầm nong ấy chỉ mới xạ xây tầng ở nâng lục xây thả tàn hưng nâng tây chỉ đầy chăng lấy lục xây thả tàn hình ấy phết xây na với nhà lấy là ní không đi xây thả đấy hai phết pro chà đại nẹt xây nâng chất ta sẽ từ chân này ai không giống ăn miên đằng thàn nhẹ xạ xây nâng chỉ một tần hưng tế một chân hiến chỉ xạ xây được bọc nhom đại nhẹ xạ xây cho lòng thay giang na nút không giống ăn miên từ tu khổ trời tế hay không giống ăn miên chậm lại nâng chậm lại bập tế buồn nã cứ không giống bập nhẹ nút bài này dây sam vám cứ không giống ăn đằng quân lục thiên nghiêm sông bậc cô về từ ca chun từ xạ tia ta ăn tại chết bọc nhom bạn คุณลุงเมธวีสมเชิญลุงเมธวีลุงไทรเมธวีกาพีลุงนนท์เจีย Thank you, Mr. President, and good morning, and good morning, judges, parties, and everyone in the courtroom, and good morning to you, Madam Civil Party. My name is Doreen Chen, and I just have a few very brief follow-up questions following on from my colleague, Liv Sullivan. And these questions are also related to your Civil Party application and the same section that my colleague was just discussing with you. Madam Civil Party, in your Civil Party application, document E3-6307, you were asked to specify the injury, loss, and harm you suffered. As my colleague mentioned, in the Khmer and French versions of this document, you indicated a list of 7 people who you suffered and lost, and these included a brother, an uncle, a cousin, an aunt, and three other people named Ron, Ji, and Rit. And Mr. President, for the record, this appears at 0116-8545 in Khmer and 0113-78-4 in French. As I said, there is no English. Madam Civil Party, you also mentioned a few other things in terms of the injury, loss, and harm you suffered. You said that when talking about Khmer Rouge story, you are traumatic and feel tight in your chest,
Now, my first question is regarding as follows. You confirmed with my colleague Liv Savannah this morning that both of your parents died during the DK regime, but you did not mention this in your civil party application, in which, as I said, you instead specified the loss of your sibling, uncle, aunt, and relatives. My question is, why did you not specify the loss of your parents during the DK regime in your civil party application? I'm sorry for interrupting, I've just opened it. I hope it's the right document that doesn't say I want to give my lands and house back, and because the Khmer Rouge had killed my parents and relatives. It's page 5 of the document that you just mentioned, 6607. I hope I've opened the right document. It's the line before the last line. Yes, Judge, that is correct. In a later, another part of this form, it is in the Khmer and in the French version, as I said, Judge. It doesn't appear in the English for some reason. The civil party is asked to list names and further particulars of the individuals whose loss she is claiming, and there the parents do not appear. Well, perhaps it's a contradiction in the form then. Is that something that I can ask about? It just struck me it's mentioned, at least in the English version. How can I say that you mean to say about this, but I'm the Khmer? Can you look me to be normal number of family? Merci, Monsieur le Président. Également, une précision, elle, la perte de ses parents est mentionnée dans le formulaire d'information des victimes. Donc, si la consœur pouvait éventuellement clarifier, si elle le souhaite, pourquoi elle mentionne dans une case la perte de ses parents et pas dans la liste, que vous avez lu peut-être si vous souhaitez clarifier, mais il est en tout cas inexact de dire que le sort de ses parents n'est pas mentionné dans sa constitution de participe. Thank you. That was the clarification I was proposing to ask instead. In one section of your civil party application form, you mentioned in general terms the loss of your parents. But then there is a question in which you are asked to stipulate in detail the identities of those persons whose loss you are claiming as part of your application. And there, your parents do not appear. You instead list sibling, an uncle, an aunt, and three other people whose names were Ron, Rhee, and Ritt, and whom you identified as students. Can you explain to us why there is this discrepancy in the civil party application form? Thank you, Judge. Thank you, Judge. Thank you, Judge. ថាឪពុកម្ដាយគ្មានដាក់ចូលនៅក្នុងសំណុំរឿងនោះគឺថាថ្ងៃនោះគឺនិយាយតែពីរឿងបាត់បង់បងប្អូនតែម្ដាយឪពុកខ្ញុំក៏គាត់ស្លាប់ដែរហើយប៉ុន្តែដល់កន្លែងនោះឲ្យខ្ញុំមកនិយាយថាគ្មានឪពុកម្ដាយដាក់ចូលក្នុងនោះគឺថាខ្ញុំបានដាក់រៀបចំអស់ហើយដោយខ្ញុំបានជម្រាបមេធាវីរបស់ខ្ញុំនិងព្រះអាញាតរបស់ខ្ញុំនិងមេធាវីនាំមុខខ្ញុំបានជម្រាបប្រាប់គាត់អស់ហើយដោយគាត់បានជម្រាបមេនឹងឯង Moving on to someone else. Both today and on Friday, we spoke about the loss of your first husband during the DK regime. It's the same question. Why did you not specify the loss of your first husband in your civil party application? ខ្ញុំ ឆ្លើយ បញ្ជាក់ រួច អស់ ឆ្នាំ 1975 គឺ ស្វាមី ទី 1 ខ្ញុំ គេ ហៅ ទៅ រៀន សូត្រ ហើយ សួរ ហើយ ក៏ សួរ ទៀត
chấm lại ní khi nhom chlay hai co chlay tiệt bạch chẹt hai co nơi tai bạch chẹt tiệt chlay tới miền sầm nô chấm lại từ mùi ta ở khi nhom chlay tới lục biệt na tiệt khi nhom chngol lại nương bộ đại khi nhom sập men bong pho ôn khi nhom co sập men nập buộc mà đai khi nhom co sập men đòi tới chấm lại mà xa ở miền nập buộc mà đai khi nhom đã chỗ nông club ní được cha khi nhom chngol khi nhom ở miền chấm lại ở nương chlay to từ mục tiệt đấy I think that perhaps that was a translation issue or an interpretation issue. I understand that you have discussed at some length, both on Friday and again this morning, the loss of your first husband during the DK regime. As you said, he was called for re-education and then you never saw him again. My question is, when you were later filling in your application form to become a civil party before this tribunal, you listed, as I said earlier, that you lost a sibling, an uncle, an aunt, and relatives, but you did not mention that you lost your first husband during the DK regime. My question is, why did you not list your first husband as a person that you lost during the DK regime in your civil party application form? សូមអញ្ជើញមេធាវីនំមកដំដឹងរដ្ឋបាលនេះបាទសូមគោរពលោកប្រធានលោកស្រីចៅក្រុមខ្ញុំឃើញមកព្រឹកនេះទាំងលោកមេធាវីលាវសុវណ្ណាទាំងលោកស្រីមេធាវីដូរិនចិនសួរទៅលើលោកស្រីដំដឹងរដ្ឋវិញនេះនៅសំណួរដែលខ្ញុំយល់ថាវាអត់សមស្របសំណួរទាំងអស់នោះមិនសមស្របយ៉ាងម៉េចកាលណាចាប់ផ្ដើមអំពីហេតុអ្វីហេតុអ្វីហេតុអ្វីហើយជាសំណួរដែលធ្វើឲ្យកូន ដើមបណ្ដងរដ្ឋវិញនេះមានការលំបាកនៅក្នុងការឆ្លើយហើយដែលមានទម្រង់ជាការបន្ទោសទៅលើដើមបណ្ដងរដ្ឋវិញនេះដែលជាពួកគាត់ជាទូទៅមិនមែនជាអ្នកចេះដឹងហើយមានលទ្ធភាពនៅក្នុងការផ្ទៀងផ្ទាត់ព័ត៌មានគាត់ទៅលើអ្វីដែលត្រូវបានសរសេរនោះដូចអ្នកផ្សេងៗជាដែលមានចំណេះដឹងខ្ពស់ទេដូច្នេះការប្រើប្រាស់ពាក្យឬក៏ទម្រង់នៅក្នុងការសួរនេះវាអត់សមស្របសម្រាប់ពួកគាត់ទេអញ្ចឹងខ្ញុំសូមជំទាស់ហើយ ខ្ញុំគិតថាបើសួរថាមានអ្វីកើតឡើងហើយការពិតអ្វីដែលជាការពិតដែលកើតឡើងពេលនោះខ្ញុំគិតថាជាសំណួរសមស្របហើយសំណួរដែលបានសួរនេះខ្ញុំគិតថាមិនសមស្របហើយសូមជំទាស់លោកវិធីសំណួរនេះសូមអរគុណលោកធាន Thank you, Mr. President. So did you want me to respond to that, or should I continue with the question? We're just going to make a comment in response. Thank you, Mr. President. We were just going to say we are seeking an ascertainment of the truth, and we think that our questions are perfectly within the bounds of the question that can ask of the truth, and that this civil party is perfectly able to respond to questions and to explain discrepancies. May I proceed with the question? Thank you, Mr. President. អំពីការបាត់ស្វាមីរបស់លោកស្រីនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋប្រវេណីរបស់លោកស្រីលោកស្រីមិនបានសរសេរអំពីការបាត់បង់ស្វាមីទី1របស់លោកស្រីដែលលោកស្រីបានឆ្លើយថាលោកប្តីរបស់លោកស្រីនឹងទៅបានគេយកទៅរៀនសូត្រហើយមិនត្រឡប់មកវិញខ្ញុំចង់សួរថាអ្វីបានលោកស្រីមិនសរសេរអំពីការបាត់ស្វាមីរបស់លោកស្រីនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពាក្យសុំតាំងខ្លួនជាដើម
ាក់ចូលក្នុង
Some rum drink, look at your odd jazz, so high, your odd band guitar, nung the say by me die. Bloom lang, lang the gang here, I'm in the coin tat, to say at the bottom of the band day. May I just interrupt very shortly? Did somebody read the form to you? The victim's application form? I believe you thumbprinted it. Before you thumbprinted it. Khnyom khoeng tha luk srei padat me dai, pantae chang dang tha mun luk srei padat me dai nung mien ke an oi sdap te. Chak kê an oi sđap kê nia tơ an oi sđap ka na dai sđap hai kư ban tâm ka sđap nung hai pân tơ đọ ruột mọ khnyom phlịch chăm ọt ban miên tơ pânăng tê. Thank you. Sôm ơ kun luk srei. Madam Civil Party, one last question for me. So today and on Friday, we also spoke about the loss of your children during the DK regime. And as you clarified on a number of occasions, including this morning when I called in Liv Savannah, you lost two of your children during the DK regime due to starvation. It is the same question, Madam Civil Party. Why did you not specify the loss of your two ចូលសេអំពីការបាត់បង់កូនពីរនាក់ក្នុងពាក្យស្ពេសីហ្វាយអំពីការបាត់បង់កូនពីរនាក់ប៉ុន្តែលោកស្រីបែរជានិយាយតែត្រឹមបាត់តែលោកស្រីបែរជាសរសេរតែត្រឹមការបាត់បង់ពូមីងបងប្អូនសាច់ញាតិទៅវិញបាទសូមជួយមេធាវីតាមដឹងរកប៉ាមីនេះបាទសូមគោរពលោកប្រធានខ្ញុំសូមជំទាស់ចំពោះការលើកសំណួរនេះដោយសារលោកលីវសុវណ្ណាបានលើកអំពីសំណួរ And doesn't she say and other relatives? I'm just looking for the perspective. It says in the generic and relatives, yes. I suppose the derivative question might be, why did you think it was important to specify the loss of a sibling, an uncle, and an aunt, but not your spouse and two of your children? បាត់បង់សាច់ញាតិបងប្អូនជាមួយនឹងប្តីកូន Piet đại kê sơ sê, cứ nịa sơ sê. Cả lãnh đại phát đầy nâng côn đại sạ lập nơ bê kráo. Cứ khá nhóm ọt bàn sơ sê, bước khá nhóm phá lịch, khá nhóm mình ca, khá nhóm mình chăm nơ piet tăng ọt nì. Hai khá nhóm có ọt chè sơ, hai có ọt bàn sơ sê. Nơi cầm rung ọt nì. And as for your children, did you recall the loss of your children at that time, your two children? Thank you, Madam Civil Party, for your patience. Mr. President, I have no further questions. បាទអរគុណលោកធានដើម្បីបតិចរិតដែលយើងដេញដោលមុននេះដែលទម្រង់បែបបត់គាត់ផ្នែកកដែលនិយាយពីម្ដាយឬអីហ្នឹងគឺ
chia phía xa khmái để miền ION chia phía xa ION xôn xôn hạ bây mà phây bằng phần. Nơi trẻ tí bí có đạ thà miền chùm ngư bạc xa bát phây khlát nâng rùn thuật xa mà đầy. Bước mai có hóm xâm lập ở bục mìa mà đài mình nâng bóng bà ồn. Chân mên bục bằng ca rưu mà đài bằng ca đôi chia phía xa bà ràng tế. Hai nơi trẻ tí bây đạ thà bắt bóng bóng bằng ca ở bục mìa mà đài mình nâng bà ồn mình men chia phục mà đài bằng cách bỏ qua tế bà xong ọc quân tìm ọc quân lúc mì thư vi chìm to xong trên lúc mì thư vi ca bì lúc kêu dập hòn. Sorry, just I thought we are past it. Some parents are mentioned in the very last paragraph that killed my parents. Bông bà đài đã kê sơ xe nơi trong khẳng cao y nâng à phần này khẳng cao nâng dòng mạch đài. À lời nó cứ dương còn là bà chạy chứ còn là tra bà tệ chạy rộng nó. Bà, xong ọc quân lúc sẽ ra cớm. Nếu khăn ông phân này cô chỉ phía xa khám ái, khăn ông chồng nói tí bì để kì ai bằng chạy bì phía xa nạ cam ca bạc bòn nâng. Trê tí bì cứ quạt đạ thà quạt miên chùm ngư bạc xa bạc thay khlát nâng rừng thốt xa mà đấy. Bước mai cả hôm xâm lập ở bục mìa. Chẳng bà này thà chị bù. ខ្ញុំយល់អំពីចំណុចនេះយើងឃើញ3ដងហើយប៉ុន្តែអ្វីដែលខ្ញុំនិយាយទៅដែរគឺខ្ញុំនៅចំណុចទី7គឺមានសរសេរអំពីឪពុកម្ដាយហើយខ្ញុំនិយាយនេះគ្រាន់តែដើម្បីជាកំណត់ត្រាបតិចរិតហើយឥឡូវយើងបានកត់ត្រាទាំងអស់គ្នាចូលបតិចរិតអស់ហើយ ជិញ លោក មេធាវី កាពី លោក ខៀវ សំផន Monsieur le Président, la défense de Luc Sampan n'estime pas utile de poser des questions supplémentaires à la partie. លោកសីមុំប៉ុនក្នុងឋានៈលោកស្រីជាដើមម្ដងរដ្ឋបាវិនីនៅចំពោះមុខអង្គជំនះនេះលោកស្រីអាចខ្លែងរៀបរាប់ប្រាប់ដល់អង្គសាវនាការស្ដាប់អំពីរឿងហេតុទំនាក់ទំនងទៅនឹងបទក្រិតដែលត្រូវបានចោទប្រកាន់ ឬជន់ជាប់ចោតទាំងពីររូបលោកនួនជានិងខៀវសំផនដែលបានប៉ះពាល់ចំពោះលោកស្រីក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យថ្ងៃទី7មេសាឆ្នាំ1969រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1990នឹងអំពីស្ថានភាពជាសនកម្មគឺការខូចខាតដោយកើតមានឡើងចំពោះលោកស្រីជាអាចខូចខាតខាងរាងកាយសម្ភារៈឬក៏ផ្លូវចិត្តហើយជាផលប៉ះពាល់ផលវិបាកដែលផ្ទាល់ពីបទក្រិតជាសនកម្មផ្ទាល់ខ្លួន នឹងបានកើតមានឡើងពិតប្រាកដរហូតដល់បច្ចុប្បន្ននេះដែលនាំឲ្យលោកស្រីតាំងខ្លួនជាដើមម្ដងរដ្ឋបាវេនីដឹងទាមទារសំណងនឹងជាសមូហភាពជនរងគ្រោះច្បាប់បើសិនជាលោកស្រីមានបំណងធ្វើដូច្នេះគឺលោកស្រីអាចថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងជាសនកម្មចំពោះមុខអង្គជំនះបានឬក៏អាចតាំងសំណួរទៅកាន់ជនរងគ្រោះតាមរយៈប្រធានអង្គជំនះសូមអញ្ជើញលោកស្រី អគុណលោកប្រធានការដែលជួយចាប់នៅក្នុងរបបខ្មែរក្រហមដែលបានធ្វើបាបខ្ញុំហើយឲ្យធ្វើការងារលើសកម្លាំងហូបក៏មិនឆ្អែតហើយឲ្យលាយជីលាមកអាចមនុស្សនឹងជាមួយនឹងកាមដុតនឹងឲ្យកជ្រៀវនឹងដៃឲ្យខ្ញុំមានការជួយចាប់កជ្រៀវនឹងដៃរួចហើយឲ្យលិតលាមកនឹងតាសាបឬក៏ប្រៃ จ้ะนั่งจมหน่อยมวยเตี้ยคือថ្ងៃមួយដែលខ្ញុំខ្លាចឆ្លើងខ្ញុំមិនហ៊ានចោះទៅស្ទូងទេគឺតែកន្លែងនឹងគឺឆ្លើងច្រើនណាស់ខ្ញុំខ្លាចហើយគឺឆ្លើយតែឆ្លើងអត់មានអាការទេចោះឬក៏មិនចោះដល់ខ្ញុំប្រឆាំងថាខ្ញុំអត់ចោះទេខ្ញុំខ្លាចហើយគេទាញយកអាឈើជ្រុងស្រួយបុកក៏ផ្លូវស្ដាំខ្ញុំហ្នឹងមានផ្ោះតាំងនៅសពថ្ងៃហ្នឹងហើយដល់រួចហើយខ្ញុំឈឺក្រំក្រៀត្រុតត្រោមមកម្យ៉ាងទៀតហើយ
ាគេថាយើងធ្វើពុតដល់ឡាធ្វើពុតហើយដល់រួចមកទៀតបានគេផុតពីនោះមកបានគេហៅខ្ញុំមកថាឥឡូវត្រូវទៅរៀបការទៅឲ្យរៀបការមុននឹងរៀបការផុតពីថ្ងៃហ្នឹងគេហៅខ្ញុំ5នាក់ហ្នឹងគេហៅខ្ញុំទៅរំលោភសិនរំលោភហើយបានគេរៀបការសេចក្តីឈឺចាប់របស់ខ្ញុំនេះគឺមានតែរំលោភរួចហើយឲ្យខ្ញុំទៅរៀបការជាមួយនឹងប្តីនោះហើយគេបង្ខំឲ្យផ្សំទៅនេកដូចដាក់បាយជ្រូកអញ្ចឹងសេចក្តីឈឺចាប់អាម៉ាស់របស់ខ្ញុំគឺថាគ្មានទេ
ខ្ញុំមានសេចក្តីអាម៉ាស់យ៉ាងខ្លាំងហើយមួយទៀតដល់រៀបរួយហើយនេះកាលណាដល់យើងធ្វើការងារនៅគេបង្ខំចិត្តរួមដំណេកការរំលោភការមើលងាយមើលថោកឲ្យយើងឈឺចាប់យ៉ាងខ្លាំងនៅក្នុងជីវិតរបស់ខ្ញុំថាគ្មានប្រៀបធៀបបានទេទោះបីជាខ្ញុំស្លាប់ក៏ខ្ញុំនៅការចងចាំចំពោះរបបដែលបានធ្វើអំពើអក្រិតកម្មចំពោះរូបខ្ញុំហើយចំណុចម្យ៉ាងទៀតខ្ញុំសុំថាលោកជន់ជាប់ចោទទាំងពីរនេះតើអាចផ្គប់និងក្រុមគ្រួសារខ្
Ogun lu srei dam dang rat pawini Saunaka sdap khai kam dam dang rat pawini momwon don ti mchop hai ong jomreah ogun lu srei dae ban chnai pi velia mok pdal srei kam ni chompuh mok ong jomreah khnong thana che dam dang rat pawini Montai rat bal aka somrob somruol chmuoy bokkhlek neak ongkapiep kom pi sak sai ning neak chomnieng khnong ka chun dam dang rup ni vul talop te veng som chueng បន្តស្ដាប់សេចក្តីកម្មសាកសី២TCW 2021មន្ត្រីរដ្ឋបាលតឡាការអញ្ជើញសាកសីដែលមានរហស្សនាម២TCW 2021មកកាន់កន្លែងផ្ដល់សេចក្តីកម្មនៅក្នុងបន្ទប់សាវនាការនេះ Susrei luk sak sai ta luk sak sai chmu ai dae bat khnyom chmu sem om luk min chmu hawai hau phsein tiet te
bạn khiêm chmo nè prom yết chmo phsing cho con trong ạt ạt sĩ nhân đã ban lục lục đặt chmo ấy trong ạt sĩ nhân ban khiêm chmo sem om lục កើត nơi ថ្ងៃ khai ឆ្នាំ na đae កើត នៅ ថ្ងៃ ទី 18 ខែ 6 55 តើ លោក រស់ នៅ កន្លែង ណា សប ថ្ងៃ ហើយ ប្រកប មុខ របរ អី ដែរ រស់ នៅ ភូមិ កបៅ ឃុំ ដង ស្រុក ស្រុក ឡាំង ខេត្ត កំពង់ ធំ មុខ របរ ធ្វើ ស្រែ បាន ធ្វើ ប្រធាន ភូមិ ឪពុក ម្ដាយ លោក ឈ្មោះ អី ដែរ លោកសាក់សៃ កុំ អត់ តាន់ ឆ្លើយ ចាំ មីក្រូហ្វូន ប្រតិបត្តិ ការ ចេញ ភ្លើង កំហ៉ម ចាំ លោក ឆ្លើយ សូម លោក ឆ្លើយ ម្ដង ទៀត បាទ នៃ ឪពុក ខ្ញុំ ឈ្មោះ ព្រំ សែ ម្ដាយ ឈ្មោះ សុំ ហៀវ ស្លាប់ ទាំង អស់ អរគុណ លោក សាក់សៃ ចុះ ប្រពន្ធ លោក ឈ្មោះ អី ដែរ ហើយ មាន កូន ប៉ុន្មាន នាក់ ប្រពន្ធ ឈ្មោះ ចៅ ម៉ៅ មាន កូន ម្នាក់ អរគុណ តាម របាយការណ៍ របស់ កាឡាម ជី បាន បញ្ជាក់ ថា តាម សមត្ថភាព និង លទ្ធភាព ដែល លោក អាច ដឹង គឺ លោក មិន មាន ជាប់ ចំណង ញាតិ លោហិត ឬ ក៏ ញាតិ ពន្ធ ជាមួយ នឹង ជន ជាប់ ចោត ទាំង 2 រូប លោក នួន ជា និង លោក ខៀវ សំផន និង បុគ្គល ដែល ត្រូវ បាន ទទួល ជា ដើម ម្ដង រដ្ឋ ប៉វេនី នៅ ក្នុង សំណុំ រឿង 002 នេះ ទេ តើ ពិត មែន ទេ បាទ ខ្ញុំ អត់ មាន ពាក្យពន់ ជាមួយ គាត់ ទេ សាច់ ញាតិ អរគុណ លោក សាក់សី ហើយ ថា លោក បាន ធ្វើ សម្បត្តិ រួច ហើយ នៅ ចំពោះ មុខ លោក តា ដំបង ដែក មុន នឹង ចូល មក ចំពោះ មុខ អង្គ ជំរះ នេះ ពេល នេះ តើ ពិត ជា អញ្ចឹង មែន ទេ បាទ ខ្ញុំ បាន ធ្វើ សម្បត្តិ រួច អស់ ហើយ ជូន អរគុណ លោក សាក់សី ជា បន្ត ទៅ នេះ យើង ប្រាប់ អំពី សិទ្ធិ និង ករណី កិច្ច ដល់ លោក ក្នុង ឋានៈ លោក ជា សាក្សី នៅ ចំពោះ មុខ អង្គ ជំរះ អំពី សិទ្ធិ ក្នុង ឋានៈ លោក ជា សាក្សី នៅ ក្នុង កិច្ច ដំណើរ ការ នីតិ វិធី សវនា ការ ចំពោះ មុខ អង្គ ជំរះ នេះ លោក អាច បដិសេធ ក្នុង ការ ឆ្លើយ តប ទៅ នឹង សំណួរ ឬ ការ ណា ដែល លោក ធ្វើ អត្ថាធិប្បាយ មួយ ឬ ច្រើន ដែល នាំ ឲ្យ ដាក់ ពិរុទ្ធភាព ឬ ខ្លួន ឯង សិទ្ធិ មិន ធ្វើ សក្តិ កម្ម ប្រឆាំង នឹង ខ្លួន ឯង អំពី ករណី កិច្ច ក្នុង ឋានៈ លោក ជា សាក្សី លោក ត្រូវ តែ ឆ្លើយ តប រាល់ សំណួរ ទាំង ឡាយ ដែល ភាគី ឬ ចៅ ក្រម នៃ អង្គ ជំរះ សួរ ចំពោះ លោក លើក លែង តែ សំណួរ ណា ដែល នាំ ឲ្យ ចម្លើយ តប របស់ លោក ឬ ការ ធ្វើ អត្ថាធិប្បាយ របស់ លោក នាំ ឲ្យ ដាក់ ពិរុទ្ធភាព ឬ ខ្លួន ឯង ឬ យើង បាន ប្រាប់ អំពី សិទ្ធិ របស់ លោក អំបញ្ញ មិញ នេះ ក្នុង ឋានៈ ជា សាក្សី លោក ត្រូវ តែ ឆ្លើយ ឲ្យ ការ ណា ដែល ពិត ដែល លោក បាន ដឹង បាន ឮ បាន ឃើញ បាន ចង ចាំ ឬ ធ្លាប់ មាន បទ ពិសោធន៍ ជួប ប្រទះ ឬ បាន ធ្វើ ការ សង្កេត ដោយ ផ្ទាល់ នៅ ព្រឹត្តិ ហេតុ ឬ ហេតុ ការណ៍ ទាំង ឡាយ ដែល ពាក់ ព័ន្ធ នឹង សំណួរ ដែល ភាគី សួរ ចំពោះ លោក លោក សែម អំ តើ លោក ដែល ធ្លាប់ ផ្ដល់ សក្តិ កម្ម ឬ ផ្ដល់ កិច្ច សម្ភាស ជាមួយ នឹង អ្នក ស៊ើប អង្កេត នៃ ការិយាល័យ សហចៅ ក្រម ស៊ើប អង្កេត ដែរ ទេ ក្នុង ពេល កន្លង មក ហើយ ប្រសិន បើ មាន ធ្វើ ធ្វើ ប្រមាណ ដង ហើយ ធ្វើ នៅ កន្លែង ណា បាទ ខ្ញុំ បាន ធ្វើ សក្តិ កម្ម ជាមួយ អ្នក សម្ភារ ធ្វើ តែ ម្ដង ទេ នៅ ភូមិ កបៅ ឃុំ ដង ស្រុក ស្រុក ឡាំង ខេត្ត កំពង់ ធំ បាទ អរគុណ ហើយ នៅ មុន ពេល ចូល ចំពោះ មុខ អង្គ ជំនះ នេះ តើ លោក បាន ពិនិត្យ មើល ឬ បាន អាន កំណត់ ហេតុ ដែល លោក បាន ផ្ដល់ ចម្លើយ កាល ពី ពេល មុន ជាមួយ អ្នក ស៊ើប អង្កេត ក្រុម ស៊ើប អង្កេត ដើម្បី រំលឹក ការ ចង ចាំ ដែរ ទេ បាទ ខ្ញុំ បាន អាន សារ ចុះ សារ ឡើង ដែរ ប៉ន្តែ ថា ខ្ញុំ វា ចាស់ ហើយ វា អត់ សូវ ជា ផង វា មិន សូវ មាន ការ ចង ចាំ ច្រើន គ្រូ ហើយ តាម សមត្ថភាព ដែល លោក អាច ដឹង បាន ថា លោក អាច បញ្ជាក់ បាន ដែរ ទេ ថា កំណត់ ហេតុ ស្ដាប់ ចម្លើយ ដែល លោក បាន អាន ដើម្បី រំលឹក ការ ចង ចាំ វា ពិត ជា ត្រឹម ត្រូវ វា ស៊ី សង្វាក់ គ្នា ស្របនឹង ចម្លើយ ដែល លោក បាន ផ្ដល់ កិច្ច សម្ភាស ជាមួយ អ្នក ធ្វើ អង្គ ការ ពី ពេល មុន ដែរ ឬ ទេ
bạn khi bạn mưu cầm nát hết nâng để thư sự khai cầm nâng có bạn ếc hiệp sở rộp tâm ca chùm lời bọc nhầm để bạn đăng bạn. Học khôn lục xạ xây. Khôn ca xuống đánh đào xạ xây rụng ní hẳn vọt tâm bởi nhạt cây xùm mùi xuân nếp thêm thầy khôn ông ở vô tò có ông dùm rác bắt đo vị tư ca chun tơ mê thầy vi ca biệt đây lục nôn chía xuống đánh đào xạ xây xaym ôm ní. Muốn phía kỳ đầu tay tiết này riêng cái đấy hai mê thư vi ca phía cái đấy nôn chia ruông cho môi mê thư vi ca phía cái đấy lục khiêu dòng phón miên là dạp phía bí vẹn sai và nà ca xông chênh lục mê thư vi ca phía lục nôn chia Thank you, Mr. President. Mê thư vi cục bế xông ọc quân rục thiến và chúng điệp xua lục đọc sẽ chào prom. Good morning, Mr. Witness. Let me start with two preliminary questions. You said that you were interviewed once. We do indeed have a record of your interview. When you refer to this one interview, do you mean the time that you were interviewed by a foreign woman? A woman who was not Khmer? Đòi sự trầy mẹ chỉ chun bò rồi tê mình thế mình chỉ chun chết Khmer thế cứ mẹ sầm phê lột nó cứ chỉ chun bò rồi tê mình thế. Bạn mẹ sầm phê khi ông cứ miền chun bò tê. Do you recall also mẹ being interviewed? About 3 years earlier, with someone who was representing an organization called DC Camp, an interview by a man called Pan Socha. Do you recall that? Pan Socha, lúc nó được khơi thế. Lúc xa xây chăm microphone bật bạc cá trên lưng của hôm chăm lúc trời. Bạn khi bạn khơi kỳ thịt khi ông đợi bạn. In that other interview with DC Chem, do you recall whether that interview was recorded? Was it written back to read out back to you, or what is it that you remember about that interview? Do you recall whether the audio was read out to you, or is that something that you don't remember? I mean, was a transcript of the audio at one point in time read out to you? Thank you, Mr. Witness. Preliminary question before I move to the events between 1975 and 1979 is the fact that you just now said that you are a farmer. But is it correct that at one point in time you were also a village chief? Are you still a village chief? Chief of
Krabao village, Dung commune. Me chui ta lok che me phum Krabao khum Dung nang rư. Bat khom che me phum Krabao khum Dung throk sap lang khet Puang Thom. And my last question in this respect, Mr. Witness, are you an elected official? Were you elected at one point in time to become the village chief? And are you running for elections next year again? Thank you. Mr. Witness, a bit early maybe, Mr. President, but this would be a good time to break because now I'm going to go to the Cambodia. Sum chuyen krok chor.